អូខេសូមស្វាគមន៍មកកាន់ Channel Sharing Education ទាំងអស់គ្នាឥឡូវវិលមកជួបគ្នាសាជាថ្មីគឺនៅក្នុង Unit 4 Plural Noun ឥឡូវចូលទៅកាន់មេរៀនរបស់យើងទាំងអស់គ្នា Unit 4គឺនិយាយអំពី Plural Noun មេរៀនទី4គឺនិយាយអំពី Plural Noun អូខេនៅក្នុង plural noun នេះដែរគឺចែកជាពីរផ្នែកគឺរមាំងទី1 regular noun ដែលបកប្រែជាភាសាខ្មែរថានាមមិនប្រែប្រួលរមាំងទី2គឺ irregular noun គឺនាមប្រែប្រួលអូខេចូលទៅកាន់ slide បន្តទាំងអស់គ្នា For example ជាឧទាហរណ៍ This is a glass នេះគឺជាកែវមួយអូខេ This is a glassអានិគឺជា noun ហើយប៉ុន្តែបើនិយាយថាយើងដាក់អឺគឺមានន័យថា singular ហើយពោលវាតែមួយអូខេ that is a cup នោះគឺជាពែងមួយ these are our children អូខេទាំងនេះគឺជាកូនកូនរបស់យើង those are two mountain ទាំងនោះគឺជាភ្នំពីរThey are my girlfriend. ពួកគេគឺជាមិត្តស្រីរបស់ខ្ញុំ Wow. ពួកគេជាមិត្តស្រីរបស់ខ្ញុំ ទាំងអស់នឹងសិតជាមិត្តស្រីរបស់ខ្ញុំហ្មងឯងទាំងអស់ច្រើនធម្មតា She is my idol. នាងគឺជានិមិត្តរូបរបស់ខ្ញុំ Okay. I am your friend. អូពាក្យពីរហ្នឹងពីរប្រយោគហ្នឹងឃើញច្រើនខ្ញុំគឺជាអ្នកគ្រប់គ្រងខ្ញុំគឺជាអ្នកគ្រប់គ្រងរបស់អ្នកអីចាI am your friend. I am, I guess, she is my idol. My idol is on, I guess, concert. Okay, យើងមើលើនេះយើងមើលទៅវាមានពាក្យមួយចំនួនវាជា singular ហើយនិងជា plural. ជានាមឯកវចនៈនិងនាមពហុវចនៈដូចជា glass នេះវាជានាមឯកវចនៈហើយបើសិនបើយើងចង់ខ្លាយធ្វើវាខ្លាយទៅជាពហុវចនៈយើងគួរតែត្រូវគួរគួរតែដាក់ថែមិនខ្មិចធ្វើមិនខ្មិចពាក្យខ្លះនាមខ្លះអាចប្រែប្រួលនាមខ្លះមិនអាចប្រែប្រួលដូចជា cup our children okay អានេះ RR យើងចំណាំឲ្យតែ RR ដល់ plural មេរៀនទី1របស់យើងនេះឲ្យតែ is នេះគឺ singular ពួកយើងប្រើជាមួយ singular okay is my idol am your friend okay go to the next slide ទាំងអស់គ្នាអូននឹងពាក្យមួយទៀតអីគេ Chanta is a good man Chanta គឺជាបុរសល្អម្នាក់អូល្អខ្លាំងណាស់ចូលមកដល់រមាំងទី1 irregular noun នាមមិនប្រែប្រួលទី1 A ចំណុច A A plural noun is general form by adding s to the singular មានន័យថានាមពហុវចនៈត្រូវបានបង្កើតជាទូទៅដោយការបន្ថែម sទៅកាន់ឯកវចនៈអញ្ចឹងបើសិនបើយើងចង់បង្កើតជាទូទៅ noun យើងត្រូវតែបន្ថែម s ដើម្បីឲ្យវាคล้ายទៅជានាមពហុវចនៈអូខេ for example singular and plural singular នេះយើងដឹងហើយបកប្រែថាឯកវចនៈហើយនេះ plural មានន័យថាពហុវចនៈអូខេ cat ដូចជាពាក្យថា cat cat បកប្រែថាឆ្មាអូខេដើម្បីយើងคล้ายដាក់វាខ្លៃទៅជា plural អញ្ចឹងយើងថែមថា
អេនេះកន្លែងនេះអូខេ cat វាខុសគ្នាបន្តិចទេ plural គាត់ណា cat ប៉ុន្តែដល់ពេលអឺនៅនៅ singular cat ប៉ុន្តែ plural យើងគាត់ណាថែម s cats អូខេឧទាហរណ៍បន្ទាប់ house ផ្ទះគាត់ណាបន្តែម s បន្តិចទេអូខេចូលទៅកាន់ចំណុចបន្ទាប់By adding es to noun ending in ch, sh, sh, ss, and h. Okay. Đói bần thêm pia es từ đoàn niêm đại bần chọc từ đói ch, s, sh, ss, nâng h. Okay. Chân khoản này dương bần thêm pia nâng tứ es đại pia đại bần chọc từ đói ch, s, s h s s និង h ហ្នឹងនៅពេលដែលយើងបន្ថែម e s ទៅវាក្លាយទៅជា plural noun គឺមានន័យថានាមពហុវចនៈទីមួយគឺ singular noun stitch stitch អូខេយើងបន្ថែម e s មកវាបញ្ចប់ដោយ c a នេះអូខេនេះអញ្ចឹងយើងបន្ថែម e s នៅចុងវានៅខាងក្រោយព្រោះវាបកប្រែថាកណាត់ bus ដូចជាឡានក្រុងនេះវាបញ្ចប់ដោយសអអញ្ចឹងយើងបន្ថែម es វាមកចុងក្រោយមកបកប្រែថាឡានក្រុង brush បកប្រែថាជក់អញ្ចឹងយើងគាត់បន្ថែម es មកនេះអូខេអានេះ singular អានេះ plural ជួរខំនេះគឺ plural អូខេ class class អូខេ class កែវ class កែវអូខេbrushed ប្រអប់នេះយើងគាត់បន្ថែម es តិចមកអូខេចំណុច c by adding es to noun ending in o អញ្ចឹងបើសិនបើមានចំណុច ending in o មកយើងត្រូវបន្ថែម es ដើម្បីវាខ្លាយទៅជា plural មិញ s h c a s s អញ្ចឹង h អញ្ចឹងយើងអាចបន្ថែមវាឲ្យខ្លាយទៅជា plural ឲ្យទៅ nounដោយបន្ថែម es ទៅកាន់ noun បញ្ចប់ក្នុង o អូខេដូចជា potato ដំឡូង potato យើងបន្ថែមនេះបញ្ចប់ដោយអក្សរ o យើងបន្ថែម es មកបកប្រែថាដំឡូង tomato ពេញពោះពេញពោះនេះយើងកាន់បន្ថែមពាក្យថា es មកបន្តិចមកវានឹងក្លាយទៅជា plural noun អូខេចូលទៅចំណុច d ទាំងអស់គ្នាexceptional តន្តដីទេគឺ exception ករណីលើកឡើងតកតងជាមួយនឹង singular noun គឺ photos photo រូបថតអានឹងយើងអត់មានថែមនេះគឺយើងថែមតា s ទេយើងអត់ថែម es ទេដូចជាពាក្យថា piano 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 គឺបន្ថែមតា s ទេ piano បកប្រែ piano ទៅដែរអញ្ចឹងនិយាយក្នុងចំណុចមិញទីគឺចំណុច C មាននាមមួយចំនួនយើងអាចយកឡើងបានយើងត្រូវតែបន្ថែមត្រឹមតែ S មិនអាចបន្ថែមទៅដល់ ES បានទេប៉ុន្តែចូលមកដល់ចំណុច D ទាំងអស់គ្នា if the singular noun need an in US the plural ending is frequently I អញ្ចឹងចំពោះនេះចំពោះប្រសិនបើនាមឯកវចនៈបញ្ចប់ទៅដោយ US ចុងបញ្ចប់ពហុវចនៈជាញឹកញាប់គឺ
យើងគឺបន្ថែមដល់សក់អាយចឹងពាក្យវាមិនសូវជាមានដូចជាពាក្យអំបញ្ញមិញក្នុងនៃលើកឡើងដូចជាផូរ៉ូហើយនិងព្យាណូយើងគាត់បន្ថែមតអេសតែអានេះពាក្យភ្ជាប់ដល់សក់អាយអអសយូអេសអូខេដូចជា singular នេះcutters and cutters ដើមដំបងយៈអញ្ចឹងអានេះ US នេះយើង change ដើម្បីឲ្យคลายទៅជាដើម្បីឲ្យคลายទៅជា plural noun យើង change វិញមានន័យថានេះ and in US plural noun is frequently iUS យើង change មកនេះដែរយើងបដូរវាជា US ទៅជា I នាមឬក៏ដំបងយៈនេះ caris អូខេមួយទៀតដូចជា focus ជា foxy ចំណុចប្រសពអូខេទៅកាន់ចំណុចបន្តទាំងអស់គ្នាអើយអូយបែរញើសហ៎ចំណុច E is the singular noun and in the plural ending is ESH បានន័យថាប្រសិនបើនាមឯកវចនៈបញ្ចប់ទៅដោយ EIS គឺការបញ្ចប់ពហុវចនៈគឺ AS អញ្ចឹងយើងគ្រាន់តែបន្ថែមវាបន្តិចមកដូចវាបញ្ចប់ទៅដោយ IS អញ្ចឹងការបញ្ចប់ពហុវចនៈគឺ ESយើងគ្រាន់តែបដូរវា plural noun ឬក៏ singular noun នេះ for example analysis okay កាវិភាគ analysis okay កាវិភាគអានេះយើង change is ទៅ es okay ដូចជាellipsis okay រៀងពងក្រពើ ellipsis យើងក៏បដូរចឹងមកចំណុច f but by just adding s if the letter before y is a vowel ប៉ុន្តែដោយគ្រាន់តែបន្ថែមឬបន្ថែម s ឬប្រសិនបើប្រសិនបើអសមុខ y គឺជាស្រៈមួយមានន័យថានេះយើងគាត់ណា add s ប្រសិនបើយើងនេះគាត់ណាយើងបន្ថែម s ប្រសិនបើវានៅមុខវាហ្នឹងគឺ y គឺជាស្រៈមួយអញ្ចឹងគឺជា vowel sound យើងអាចស្គាល់ជាមួយឧទាហរណ៍ទាំងនេះ day នេះជាងមើលទាំងអស់គ្នាគឺនៅកដាល day នេះគឺមានអក្សរ a vowel sound បើតាមយើងរៀននៅតាមសិភើដូចជាគឺមួយចំនួន English for children យើងអាចដឹងថា vowel sound មាន5គឺ a e i o u ប៉ុន្តែ vowel sound វាមិនសង្កត់ធ្ងន់ទៅលើ a e i o u ទេឲ្យតែ vowel sound មានន័យថាសំឡេងនឹងជាសំឡេងស្រៈឲ្យតែបញ្ចេញជាសំឡេងស្រៈគឺ vowel sound ប៉ុន្តែក្នុងនេះសង្កត់ធ្ងន់ទៅលើស្រៈ a e i o u
ឲ្យទៅមាន letter a letter e letter i letter o and letter u អញ្ចឹងយើងត្រូវតែបន្ថែមតា s ទេឲ្យពាក្យកណ្ដាលវាអញ្ចឹងនេះ a e i o u អញ្ចឹង okay for example nick okay boy ក្មេងប្រុសអញ្ចឹងឃើញអានេះ a o okay អានេះ key អានេះ e ដែរនេះ a e អានេះ o okay key កូនសោយើងក៏បន្ថែម s មកពូវាបញ្ចប់ទៅដោយ vowel sound វានៅកដាលរបស់វាគឺមាន vowel sound ដូចជា donkey donkey គឺសត្វលាអញ្ចឹងយើងមើលអានេះ donkey អានេះពីព្យាង្គរបស់វាដែរប៉ុន្តែវានៅខាងកដាលនេះបញ្ចប់វាបន្តរបស់វាគឺ key អញ្ចឹងយើងបន្ថែមតា s បានដូចជា way flow អូខេយើងបន្ថែមតា s ទេអូខេចូលមកកាន់ចំណុច G ទាំងអស់គ្នា server noun ending in S or SE from their plural by changing F or SE into V and adding a ES អញ្ចឹងអានេះ V មិនវែនទេអញ្ចឹងប្រសិនបើនាមជាច្រើនដែលបញ្ចប់នៅក្នុង S ឬ SE បង្កើតយើងបង្កើតជាពហុវចនៈរបស់ពួកវាដោយការផ្លាស់ប្ដូរ S ឬ SE ជា V និងបន្ថែម ES នេះបន្ថែមជា V ហើយនឹងបន្ថែម VS នេះ VES okay for example wise អានេះប្រពន្ធនៅពេលដែលខ្លាយទៅជាពហុវចនៈថែម change F and E មក change S ថែមឥឡូវយើងនិយាយថាលុប S ឬក៏ S ក៏បាន SE ក៏បានបន្តមកដាក់ VES បន្តមក okay អញ្ចឹងយើងគាត់ណាត់នេះកន្លែងនេះយើងគាត់ណាបដូរវា s មកទៅជា s s ទៅជា v មកបន្តមកបន្ថែម es អូខេ worst ចចអានេះគាត់បន្ថែមមកលុប s មកបន្ថែម ves អូខេចូលមកដល់រមាំងទី2ទាំងអស់គ្នាគឺនិយាយអំពីនាមដែលប្រែប្រួល irregular verb no irregular noun បែកនេះពេកមិនក្តៅពេកចឹងវិញបងគឺខ្វល់អស់ហើយអូខេចំណុច A some plural noun are formed by changing the inside vowel មានន័យថានាមពហុវចនៈមួយចំនួនត្រូវបានបង្កើតឡើងដោយការផ្លាស់ប្ដូរស្រៈខាងក្នុងអញ្ចឹងបើសិនបើយើងចង់កន្លែងនេះបើសិនមានន័យថាបើសិនបើយើងចង់ប្ដូរឬក៏ចង់យើងចង់បង្កើតជានាមពហុវចនៈយើងត្រូវតែបដូរស្រៈខាងក្នុងគឺបដូរយ៉ាងម៉េចទី1 man mean okay បុរស man យើងគាត់បន្ថែមលេខនឹងបន្តិចមកគឺបុរសគាត់ change a ដាក់ e man mean okay បុរសចំណុចបន្ទាប់គឺwoman ស្ត្រីនេះ change លេងកដានេះអូខេដូចជា thist to thist អូខេថ្មិញដើម្បីខ្លាយជា plural noun គឺយើង change មកដាក់ thist អូខេ mice អានេះមិនធំថានេះទេមិនធំថាដោអាខាងក្នុងទេដោទាំងចុងក្រោយទៀតនេះ candle mice
ប៉ុន្តែករណីហ្នឹងវាចូលប្រជ្រប់បញ្ចូលជាមួយនឹងកន្លែងហ្នឹងដែរ last life យើងអាចសង្កល់បានថាដូចជា OUSE អញ្ចឹងយើងត្រូវបន្ថែមលុបចោលហ្មងត្រូវបន្ថែមICE តែម្ដងដូចជា food fit អញ្ចឹងយើងគ្រាន់តែបដូរកន្លែងនឹងបន្តិចគឺជើង food double O ទៅ double E នេះកន្លែងនេះ double O ទៅ double E ដើម្បីខ្លាយជា plural noun យើងត្រូវបន្ថែមត្រូវបដូរកន្លែងនឹងទៅអាចខ្លាយជា plural noun យើងបដូរហើយយើងដាក់ក្នុងប្រយោគយើងបានត្រឹមត្រូវអូខេចូលទៅកាន់ចំណុច B ទាំងអស់គ្នា by adding en to singular noun អញ្ចឹងដោយបន្ថែម en to the singular noun អញ្ចឹងគ្រាន់តែបន្ថែម en ទៅវានឹងក្លាយទៅជា plural noun ដោយបន្ថែមអូខេ for example oh action okay go act go child childrenอันนี้ก่อนว่าไทม์ EN EN child โอเค person for example person to people จึงจมปูมนุษย์ยึงประดูอัดกาเตะเบอร์ person ประดูตือชีมนุษย์มอง people มนุษย์มนุษย์ได้บันได้ people อันนี้ชี plural โอเคโจทย์กันจุดไหนคือจุดไหน C deadNow there are always plural នាមដែលតែងតែជាពហុវចនៈអញ្ចឹងនាមដែលតែងតែជាពហុវចនៈនាមមិនខ្លះ For example some noun only have a plural form they include the name for certain tool instrument and article or clothing which have two part នាមខ្លះមានតែទម្រង់ជាពហុវចនៈពួកគេរាប់បញ្ចូលឈ្មោះឧបករណ៍ជួចជុលមួយចំនួនឬឧបករណ៍តន្ត្រីនិងសម្លៀកបំពាក់ដែលមានពីរផ្នែកអូខេអញ្ចឹងយើងដឹងហើយសម្លៀកបំពាក់ដែលមានពីរផ្នែកមានអីខ្លះដូចជាខោអាវអញ្ចឹងទៅខោវាមានជើងពីរវ៉ែនតាអញ្ចឹងទៅឬក៏ស្អីដែលមានពីរពីរតាគៀបពីរអញ្ចឹងគូលក្ខណៈគូមួយគូយើងអាចហៅនេះបានទេអញ្ចឹងវាមានទម្រង់ជាលក្ខណៈ plural ហ្មងវាអាចជា singular បានទេអូខេចូលទៅកាន់ចំណុចបន្ទាប់ដើម្បីកាន់តែដឹងច្បាស់អូខេចំណុចទី1 stool and instrument អូខេឧបករណ៍ជួចជុលនិងឧបករណ៍កំសាន្តឬក៏ឧបករណ៍តន្ត្រីអីផ្សេងផ្សេងអញ្ចឹងអូខេ for example one binoculars កៅយិនអូខេ binocular ឥឡូវយើងមើលរូបភាពបន្តិចថាវាមិននេះមកមើលខាងស្ដាំនេះ binocular កៅយិតនេះយើងឆ្លោះឃើញកៅយិតវាមាន2យើងឆ្លោះយើងដាក់ផ្នែកយើងទៅសងខាងកៅយិតអញ្ចឹងវាអាចទៅជា singular បានទេចុងនៅតែអញ្ចឹងរហូត plural រហូតដូចជាពាក្យ headphone កាសអូខេយើងមើលកាសកាសវាមានរាងមិននេះកាសគឺមានសងខាងអញ្ចឹងនេះស្ដាប់ដាក់ស្ដាប់ទៅជាយើងសងខាងគឺកាសដូចជាពាក្យថា sunglasses វ៉ែនតាកាពារ sunglasses វ៉ែនតាកាពារពន្លឺព្រះអាទិត្យនេះគឺវ៉ែនតាពណ៌ខ្មៅ
យើងឃើញអ្នកខ្លះភ្នាក់ច្រើនយើងឃើញគេពាក់វ៉ែនតាដល់ទៅវិញទៅមកឬជិះម៉ូតូហាក់ខាត់កាត់ហាត់កាត់ថ្ងៃអញ្ចឹងគឺភ្នាក់ច្រើនគឺគេពាក់វ៉ែនតាពួកខ្មៅពួកគេខ្លាចខូចផ្នែកពួកគេអូខេចូលមកកាន់ចំណុចបន្ទាប់គឺ seizure គឺកន្ត្រៃកន្ត្រៃគឺមាន2យេសមួយផ្នែកយេសអូខេ2អញ្ចឹងគៀងអាចនិយាយថា plural រហូតដូចពាក្យថា tweezer ដង្កៀបដកពងមាត់នេះដង្កៀបដកពងមាត់អូខេចំពោះនាមមិញមិញយើងអាចដាក់វាជា singular បានណាព្រោះវាមានលក្ខណៈវាគឺពីរជាប់ជាប់គ្នាយ៉ាងរហូតមកគូជុំបីយើងអាចនិយាយបានគឺនិយាយមកគូចេះបានត្រូវអូខេ two clothing សម្លៀកបំពាក់ទៅតូនជាមួយនឹងសម្លៀកបំពាក់មាននេះខ្លះដូចជា chain cowboy នេះឃើញជើងវាសងខាងអូខេ plural អញ្ចឹងវាអាចខ្លាយជានាមបានអូខេដូចជាពាក្យថា pyjama សម្លៀកបំពាក់គេងសម្លៀកបំពាក់គេងមកគូដែរនេះឬរាប់បញ្ចូលមកគូហ្នឹងឬក៏ខោអាវគេហៅខោអាវគេខោអាវរត្រីសម្លៀកបំពាក់គេងឬក៏អាវឈុតអ្នកខ្លះគេហៅខោអាវឈុតហ្នឹងអូខេ short calculi short calculi នេះចេះដែរនេះអូខេដូចជាពាក្យថា trouser ខោវែងនេះចេះដែរខោជើងវែងអូខេចំណុចមេរៀនទី4តកតងជាមួយនឹង plural noun របស់យើងគឺត្រូវបានបញ្ចប់អញ្ចឹងយើងជួបគ្នាម្ដងទៀតគឺនៅក្នុងមេរៀនទី5 an article another ហើយជាចុងក្រោយប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្វីមួយតកតងជាមួយនឹង plural noun អាច comment ខាងក្រោមខ្ញុំនឹងព្យាយាមហើយនឹងបកស្រាយបន្ថែមមកកាន់តែច្បាស់ជាងនេះទៅទៀត Thank you. Bye bye. See you next video.